ក្រៅទ្លៀងព័ត៌មានចំនួនផ្ទៃក្នុងរាជរដ្ឋាភិបាលចម្រុះលោកសេដ្ឋាចេញមុខធានានឹងការដំណើរដល់ចប់អាណត្តិព្រិមត្តទរទេសលីជុននាយករដ្ឋមន្ត្រីថៃលោកសេដ្ឋាថាវិសិននិយាយថាលោកមានបំណងបន្តការដំណើររហូតដល់បញ្ចប់អាណត្តិរយៈពេល4ឆ្នាំដោយទទូចថាគ្មានចំនួនរវាងភាកីក្នុងរាជរដ្ឋាភិបាលចម្រុះទេលោកសេដ្ឋាបានកត់សម្គាល់បែបនេះមុនពេលគណៈរដ្ឋមន្ត្រីអិសរាជុនគណៈបកចម្រុះសំខាន់សំខាន់ និងសមាជិកសភារដ្ឋថាភិបាលចូលរួមអាហារពេលល្ងាចនៅទីស្នាក់ការកណ្ដាលរបស់គណៈបពើថៃដែលកំពុងកម្មណํานាចនៅថ្ងៃអង្គារទី13ខែកុម្ភៈអាហារពេលល្ងាចនេះមានគោលបំណងពង្រឹងឯកភាពគ្នាក្នុងចំណោមគណៈបកចម្រោះលោកសេដ្ឋាបានថ្លែងថាมันមានចំនួនក្នុងចំណោមគណៈបកចម្រោះទេប៉ុន្តែអាចមានមតិខុសគ្នាដែលជារឿងធម្មតាលោកសង្កត់ធ្ងន់ថា អភិលងិច្ចនឹងផ្តល់ឱកាសឲ្យលោកនាយ័យជាមួយសមាជិកសភាមកពីគណៈបច្ចរប់ផ្សេងទៀតបន្ថែមពីនេះលោកនាយករដ្ឋមន្ត្រីរូបនេះបានលើកឡើងថាខ្ញុំនៅតែថ្មីស្រឡាងនឹងនយោបាយដូច្នេះខ្ញុំចង់ឆ្លៀតឱកាសនេះដើម្បីស្ដាប់ការផ្តល់យោបល់ឬការត្អូញត្អែររបស់ពួកគេហើយឲ្យអគុណពួកគេចំពោះការគ្រប់គ្រងរៀបរតភិបាលក្នុងសភាឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មានអំពីរយៈពេលដែលលោកគ្រងនឹងការដំណៃនេះលោកសេដ្ឋបាននិយាយថា ខ្ញុំមានបំណងបន្តធ្វើជានាយករដ្ឋមន្ត្រីរហូតដល់ខ្ញុំបញ្ចប់អាណត្តិ4ឆ្នាំខ្ញុំជឿជាក់នៅពេលនេះជីវិតប្រជាជននឹងប្រសើរឡើងដោយឡែកលោកអនុទីនឆានវីរៈគុលមិនទទួលដំណំគណៈបកភូមិចៃថៃដែលជាដៃគូរៀបរပ်ថាភិบาลចម្រោះដ៏សំខាន់បាននិយាយថាលោកចូលរួមអាហារពេលល្ងាចនេះលោកបានបញ្ជាក់ថាកិច្ចប្រជុំអមជាមួយការហូបអាហារថ្ងៃដែលបានធ្វើឡើងកាលពីសប្តាហ៍មុន គឺមានការជួបរួមតែអិស្រាជនសំខាន់សំខាន់មួយចំនួនពីគណៈបកចម្រុះប៉ុណ្ណោះលោកអនុទីនដែលជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហាពេទៃបាននិយាយថាបន្តមកពួកគេបានព្រមព្រៀងគ្នាថាកិច្ចប្រជុំដែលក្រុងធ្វើនៅល្ងាចម្សិលមិញគួរតែធ្វើឡើងដើម្បីនាំយកអិស្រាជនគណៈបកចម្រុះនិងសមាជិកសភារាជរដ្ឋាភិបាលរួមគ្នាដើម្បីពង្រឹងទំនាក់ទំនងលោកបានលើកឡើងថាអាហារពេលល្ងាចកាលពីយប់មិញជាឱកាសសម្រាប់អ្នកដែលមានអារម្មណ៍មិនសบายចិត្ត ឬអារម្មណ៍ល្អដើម្បីជំរះមន្ត្រីរាជវងគ្នានឹងគ្នាទន្ទឹមនឹងនោះរដ្ឋមន្ត្រីអភិវឌ្ឍសង្គមនិងសន្តិសុខមនុស្សនិង member ដឹកនាំគណៈបកជាតិថៃផัฒនាលោកវារវុទ្ធសីលប៉ាជាបាននិយាយថាអាហារពលរញាចនិងបញ្ជាពីសាមគ្គីភាពរាជវងគណៈបកជំរោះនិងបង្កើនទំនុកចិត្តរបស់សាធារណជនគួរជម្រាបថាលោកសេដ្ឋាគឺជាប៉ែកជននយោបាយរដ្ឋមន្ត្រីនៃគណៈបកព្រះថៃបានខ្លាយជានយោបាយរដ្ឋមន្ត្រីទី30របស់ប្រទេសថៃ បន្ទាប់ពីសមាជិកព្រឹទ្ធសភាដែលតែងតាំងដោយរបបយោធាជាង70នាក់បានបោះឆ្នោតគាំទ្រលោកជ័យច umn ែរបស់លោកសិទ្ធាកើតឡើងបន្ទាប់ពីបកព្រះថៃបានសម្រេចចាត់ចែងសព្វនកម្មជាមួយបកដែលមានតំណែងតំណងជាមួយយោធាចំនួន2និងបកផ្សេងផ្សេងទៀតចំនួន8គណៈបកព្រះថៃនិងគណៈបកចំនួន10កាលពីរសៀលថ្ងៃច័ន្ទទី21ខែសីហាឆ្នាំ2023 បានប្រកាសសម្បត្តិភាពជាមួយគ្នាជាមួយនឹងសំលេងសរុប314នៅក្នុងសាភៀ